បាទខ្ញុំបាទសូមលំអរកាយគ្រប់នឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមចូលចិត្តតាមដានទស្សនាព័ត៌មាននៅតាមបណ្ដាញ YouTube ទាំងអស់គ្នាបាទកុំឲ្យខាតពេលយូរសូមអញ្ជើញពុកម៉ែបងប្អូនទាំងអស់មកតាមដានទស្សនានៅព័ត៌មានមួយជាមួយនឹងខ្ញុំបាទបាទទស្សនវិជ្ជាទូទៅនៃការរៀបចំតម្កល់សពរបស់អ្នកម្នាងអុកផលានៅវត្តបទុមវតីបន្ទាប់ពីសោយទីវង្គតម្សិលមិញនេះបាទចង់ដឹងព្រមានពិស្ដាយ៉ាងណាសូមអញ្ជើញពុកម៉ែបងប្អូនទាំងអស់មកតាមដានទស្សនាបន្តជាមួយនឹងខ្ញុំបាទបាទនៅវេលាព្រឹកថ្ងៃទី18ខែមិថុនាឆ្នាំ2018នេះសពអ្នកម្នាងអុកផលាត្រូវបានបញ្ជូនចេញពីមន្ទីរពេទ្យដើម្បីយកទៅតម្កល់នៅវត្តបទុមវតីហើយដើម្បីរៀបចំធ្វើបុណ្យតាមប្រពៃណីព្រះពុទ្ធសាសនាចំណែកសម្តេចក្រមព្រះនរោត្តមរណរិទ្ធត្រូវបានបញ្ជូនយកទៅព្យាបាលបន្តនៅមន្ទីរពេទ្យនៅឯទីក្រុងបាងកកប្រទេសថៃកាលពីរាត្រីម្សិលមិញនេះព្រោះតែអាការៈរបួសរបស់ព្រះអង្គមានសភាពធ្ងន់ធ្ងរនៅឡើយគូបញ្ជាក់ផងដែរថាកាលពីវេលាម៉ោង9ព្រឹកត្រូវនឹងថ្ងៃទី17ខែមិថុនាឆ្នាំ2018សម្តេចក្រមព្រះនរោត្តមរណរិទ្ធនិងអ្នកម្នាងអុកផលាបានជួបគ្រោះថ្នាក់ចរាចរណ៍ដ៏រន្ធត់មួយនៅចំណុចផ្លូវជាតិលេខ4ចន្លោះគីឡូម៉ែត្រ200ទៅ201ក្នុងភូមិអូតាសេឃុំអូអុកញ៉ាហេងស្រុកព្រៃនុកខេត្តព្រះសីហនុសម្តេចក្រមព្រះនរោត្តមរណរិទ្ធត្រូវបានបញ្ជូនទៅសង្គ្រោះភ្លាមៗនៅគ្លីនិកសេតេនិងអ្នកម្នាងត្រូវបានដឹកយកទៅសង្គ្រោះនៅមន្ទីរពេទ្យបង្អែកខេត្តព្រះសីហនុចំណែកឯអ្នករបួស4 5អ្នកផ្សេងទៀតក៏ត្រូវបានបញ្ជូនទៅសង្គ្រោះភ្លាមៗនៅមន្ទីរពេទ្យផ្សេងទៀតបាទគ្រោះថ្នាក់កាលពីថ្ងៃទី17បាទសូមទស្សនាបន្តបាទហេតុការណ៍គ្រោះថ្នាក់នេះបានកើតឡើងនៅក្នុងពេលសម្តេចក្រមព្រះនរោត្តមរណរិទ្ធនិងអ្នកម្នាងអុកផលាយាងទៅជួបសួរសុខទុក្ខប្រជាពលរដ្ឋនៅខេត្តព្រះសីហនុលួសមកដល់ចំណុចខាងលើស្រាប់តែមានរថយន្តតាក់ស៊ីពាក់ស្លាកលេខភ្នំពេញ 2L9667 ជិះមកបុកទីនាំងរបស់ព្រះអង្គតែម្ដងបាទជិះមកបុកតែម្ដងបាទពិតជារំភើបមែនបាទទស្សនាទាំងអស់គ្នាបាទប៉ុន្តែគូឲ្យសោកស្ដាយអ្នកម្នាងអុកផលាបានសោយទីវង្គតទៅហើយនៅវេលាម៉ោង12:23 នាទីនាថ្ងៃទី17ខែមិថុនាឆ្នាំ2018នេះគណៈសម្ដេចក្រមព្រះនរោត្តមរណរិទ្ធរងរបួសធ្ងន់កំពុងដឹកតាមឧត្តមភិកចៈយកមកមន្ទីរពេទ្យរ៉ូយ៉ាល់រតនៈរាជធានីភ្នំពេញបាទគឺថាពេលនោះអ្នកម្នាងបានយកទៅមន្ទីរពេទ្យប៉ុន្តែដោយសារតែអាការៈរបួសនឹងធ្ងន់ធ្ងរពេកបាទទើបធ្វើឲ្យអ្នកម្នាងអុកផលាទទួលមរណភាពទៅហើយបាទចូលទីវង្គតទៅហើយបាទហើយនេះគឺជាទិដ្ឋភាពនៅវត្តបទុមវតីបាទតែកន្លែងយកអ្នកម្នាងអុកផលាមកតម្កល់នៅទីនេះបាទដើម្បីធ្វើបុណ្យតាមប្រពៃណីបាទព្រះពុទ្ធសាសនាហើយបាទយើងមកនេះសាកសពរបស់អ្នកម្នាងបាទពិតជាគួរឲ្យសង្វេគខ្លាំងមែនទែនបាទហើយក៏សោកស្ដាយជាខ្លាំងផងដែរបាទដែលអ្នកម្នាងទទួលសោយទីវង្គតទៅហើយបាទ
ម្តេចក្រុមព្រះនរោត្តមរណឫទ្ធិបាទក៏ត្រូវរងរបួសធ្ងន់ពេលនេះបានបញ្ជូនទៅបន្តជាបាលនៅមន្ទីរពេទ្យនៅឯទីក្រុងបាងកកនៅប្រទេសថៃនោះបាទបាទតតិភាពបាទគេយកសាកសពរបស់អ្នកម្នាងមកបាទនេះបាទពិតជាសង្វេគខ្លាំងមែនទែនបាទសោកស្ដាយខ្លាំងមែនទែនហើយអ្នកម្នាងក៏ជាអតីតអ្នករបាំអប្សរាប្រចាំប្រទេសកម្ពុជាយើងមួយរូបដែរបាទតែពេលនេះអ្នកម្នាងបានសោយទីយងគាត់ទៅហើយបាទហើយសាកសពពេលនេះត្រូវបានតម្កល់នៅក្នុងវត្តបន្ទុមវតីបាទរាជធានីភ្នំពេញបាទបងប្អូនអាចទៅចូលរួមរំលែកទុក្ខបាននៅទីនោះបាទបាទហើយខ្ញុំបាទសូមបញ្ចប់ព័ត៌មាននេះទៅត្រឹមប៉ុណ្ណេះបាទហើយក៏សូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងរបស់ខ្ញុំដែលអចេតនាពីសំណាក់ពុកម៉ែបងប្អូនទាំងអស់ដែលបានចូលមកទស្សនានៅវីដេអូខ្ញុំបាទបាទហើយជាចុងក្រោយនេះកុំភ្លេចជួយចុច Subscribe Channel ខ្ញុំបាទម្នាក់មួយផងបាទដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃបាទសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀតបាទ